អូអេសទ្រីបខេមបូឌាឯកទេសភាពសុភាពសុភមនៅដល់មកភាពនៅខេត្តព្រៃវែងវិញម្ដងបន្តែកើតហេតុនៅព្រៃវែងទេប៉ុន្តែអ្នកប្រព្រឹត្តនៅឯខេត្តបងមុំចឹងចាំមើលរឿងនេះយ៉ាងណាបាទគេដាក់ថាឃាត់ខ្លួនមេពេអឹមស្រុកដំបែម្នាក់ផឹកស្រាស្រវឹងបាញ់ប្រជាពលរដ្ឋឲ្យរងរបួស បាទគាត់ខ្លាំងបើគាត់មានពេអឹមស្រុកកំបែងហ្នឹងអត់មានខ្នាយនៅចកេះហើយចៃទេពាក្យចៃទេគេថាខ្នាយយកពេអត់មានឡានឈើបាញ់មិននៅបដើមមើលមកមិនវិញបាទអីវងហើយណាដឹងហើយសមត្ថកិច្ចនឹងទៀតសោតអត់ប្រាប់ឈ្មោះទេអាជន់ល្មើសចឹងមិនប្រាប់ទេមេពេអឹមខលខូចចឹងមិនប្រាប់ឈ្មោះទេបាទដាក់ថាមេពេអឹមស្រុកកំបែងចឹងអ្នកនៅស្រុកកំបែងដឹងហ្នណាមេពេអឹមស្រុកកំបែងស្មោះអីរហូតនៅខ្លួនឯងទៅបាទព្រោះសមត្ថកិច្
ែរីកាមិនច្បងខ្មុំរីកាមិនគ្នាឯងបាទគ្នាវ៉េគ្នាវ៉េគ្នាឯងធ្វើម៉េចបាទអញ្ចឹងប្រភពព័ត៌មានបែរដឹងថាកាលពីយប់ថ្ងៃទី15ខែមីនាឆ្នាំ2019សមត្ថកិច្ចបានឃាត់ខ្លួនមេបញ្ជាការកងរាជអាវុធហត្ថស្រុកដំបែខេត្តត្បូងឃុំម្នាក់ក្នុងករណីផ្ទុះអាវុធនៅកន្លែងផឹកស៊ីបាទផឹកស៊ីហ្នឹងបើសិនជាពាក្យខ្មែរទៀតកន្លែងជ្រះជ្រាំបាទបណ្ដាលឲ្យមនុស្សម្នាក់រងរបួសស្ថិតនៅភូមិធម្មកេឃុំកំជ្រៀកស្រុកកំជ្រៀកខេត្តព្រៃវែងបាទអេគាត់អីទៅបាត់ឆ្ងាយមិនគាត់នៅតំបែនេះហើយទៅបាញ់គេនៅព្រៃវែងអាហ្នឹងដល់ដំណាក់កាលមួយវងអត់ខ្លាចទីតាំងទេបាទប៉ុន្តែគេថាគេថាមេ PM ស្រុកតំបែអត់ស្គាល់ឈ្មោះទេស្គាល់តែជនរងគ្រោះអាអ្នកតូចតាចនិយាយវាស្គាល់ហើយអាអ្នកតូចតាចគេប្រស៊ីគ្រឿងញៀននិយាយប្រហោះប្រហោះបាទដល់ពេលអុកញ៉ាររស៊ីគ្រឿងញៀនអត់មានរូបសោះរបាយការណ៍ចេញពីសមត្ថកិច្ចបាទរបាយការណ៍ពីសមត្ថកិច្ចគាត់បានបំរាមគាត់ស្គាល់ហើយបំរាមគេហាមមិនឲ្យថតមកអីទេអាហ្នឹងសមត្ថកិច្ចគេថាមកទៅឬរបស់គាត់អេយើងគិតចេះមហាមិនឲ្យថតប៉ុន្តែអ្នកគុកផ្សេងផ្សេងអត់ទាន់បានកាត់តោផងថតប្រហោះរូបគេសមត្ថកិច្ចហ្នឹងហ្នឹងហើយបាទបញ្ចេញរូបភាពគេបាទហើយយើងមិនទាន់បានកម្រិតហ្នឹងទេបងថ្ងៃយើងកំពុងតែត្រៀមតែធ្វើកិច្ចការហ្នឹងមួយបាទព្រោះកន្លងមកកើតមានចំពោះពួកយើងរួចទៅហើយអញ្ចឹងយើងត្រៀមនឹងធ្វើការងារហ្នឹងជាមួយគាត់មើលតើហេតុអីបានគាត់ហ៊ានបញ្ចេញរូបភាពទាំងមិនទាន់កាត់ក្តីបាទអញ្ចឹងសមត្ថកិច្ចបានឲ្យដឹងថាជនរងគ្រោះមានឈ្មោះមេតហ៊ានភេទប្រុសអាយុ34ឆ្នាំរស់នៅភូមិបាទភូមិគេហៅថាភូមិធម្មកេឃុំកជ្រៀចស្រុកកជ្រៀចខេត្តព្រៃវែងបាទបាទជនរងគ្រោះត្រូវបានជន់បង្កនឹងបាញ់មួយគ្រាប់ចំស្មាបាទបញ្ជូនទៅមន្ទីរពេទ្យបាទមូលហេតុគឺថាដោយសារលោកមេវិជាការកងរាជអាវុធហត្ថស្រុកកំបែងគាត់សង្វឹងស្រាក៏បង្កបញ្ហានេះតែម្ដងបាទក្រោយកើតហេតុជន់បង្កត្រូវឃាត់ខ្លួនបញ្ជូនទៅបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តព្រៃវែងដើម្បីចាត់វិធានការតាមច្បាប់ប៉ុន្តែខាងខេត្តព្រៃវែងគេអត់ហ៊ានប្រាប់ឈ្មោះមកដល់អ្នកខ្សែទេប៉ុន្តែគាត់គេប្រហែលថាបើចង់ដឹងគាត់ប្រាប់ថាគាត់ជាមេ PM ស្រុកតំបែណាក៏ដឹងដែរគាត់ជើងបាញ់ហើយហ្នឹងហើយអេជើងបាញ់អត់ដៃបាញ់ដៃបាញ់ជើងបាញ់បានន័យថាគាត់ពិការដៃបាទអញ្ចឹងសូមអាដាមសៅសុខាក្នុងនាមជាមេបញ្ជាការលើផ្ទៃប្រទេសបាទមេត្តាមើលផងមេ PM ស្រុកតំបែធ្វើអញ្ចឹងតើគួរសមដែរអត់បាទគួរទុកទុកនេះអត់ចង់ឲ្យងាប់ណាបើចង់ងាប់ងាប់បាត់ហើយបាទឲ្យបន្តតំណែងនឹងតទៅទៀតអត់ឲ្យឬមានវិធានការអីផ្សេងបាទដើម្បីលក្ខណៈពិន័យឲ្យហាត់ប្រាណ3ខែនៅកន្លែងអីចឹងទៅបាទមិនឲ្យចេញទៅណាចឹងទៅបាទអានឹងវិធីសាស្ត្រផ្សេងផ្សេងបាទសង្ឃឹមថាអាយដាមសៅសុខាក្នុងនាមជាមេវិជាការលើពួកគាត់នឹងចាត់វិធានការបាទចំពោះពួកគាត់ដើម្បីឲ្យប្រទេសយើងឈប់បោកផ្សែងតទៀតបាទបាទនឹងហើយអញ្ចឹងសង្ឃឹមថាអាចយកគាត់ដកពីគាត់ពីមេ PM ស្រុកតំបែទៅយកគាត់ទៅឲ្យធ្វើស្មៅធ្វើអីនៅក្នុងនគរនៅក្នុងកន្លែង PM ខេត្តត្បូងឃ្មុំបាន3ខែទៅឲ្យគាត់កែប្រែខ្លួនទៅហើយឲ្យគាត់មកធ្វើជាមន្ត្រីធម្មតាវិញបាទបាទកុំឲ្យគាត់អាងមានអាវុធនៅចង្កេះហើយនិយាយមកស្វឹងតើបាញ់ខ្ញុំមានអាបាញ់ណាបាទសំណាងឲ្យបាញ់គេអត់ងាប់លោកបាទចុះបើងាប់បើស្លាប់ទៅយ៉ាងម៉េចបាទឲ្យចេះបាញ់ពេះប៉ោះចឹងហើយបើសិនជាក្នុងកម្មវិធីបាទសម្ដេចអគ្គមហាសេនាលោកបានធ្វើអីមួយស្រាប់លោកទៅដាក់ទូងទាំងនៅក្បែរហ្នឹងមានបញ្ហាកើតឡើងយ៉ាងម៉េចហ្នឹងមែននេះណាការប្រើប្រាស់អាវុធអស់លោករៀនសូត្រដឹងបាទក្នុងនាមដូចខ្ញុំធ្លាប់ហែលឆ្លងកាត់ប្រើប្រាស់អាវុធស្រដឹងថាត្រូវធ្វើយ៉ាងម៉េចបាទលោកជាតាគាត់ធ្លាប់ធ្វើជានគរបាលបាទអា3បងបាទបាទត្រូវដឹងហ្នឹងសិតតែមានវិធីសាស្ត្រទាំងអស់នៃការប្រើប្រាស់ពេលណាប្រើប្រាស់ពេលណាមិនគួរប្រើប្រាស់បាទមិនមែនខាងប្រជាពលរដ្ឋបាញ់គម្រាមគេទេបាទតាំងតែពិតមន្ត្រីនគរបាលចេះក្បាច់គុណ
bà miên tờ ca hạt riêng bánh con nút năm bay ấy kê chát mẹ nó có ba bánh thế nó có ba cứ chỉ nẹ chát ở miền tô là thằng bánh làm lắm ấy ba mẹ nó sẽ kìm nè ba cái thằng chát bắn tay dương bà bà bột nâng chọc luôn cứ ca pia nơi pê đai là chôn ổ krat miên à bột đôi kìa nè nè cái bà bà bột nơi pê nữa hay là ní bà chìa bò rón ba vì sao ai khăn lắng anh bánh ấy mùi ngốc mẹ nào hiện thời anh ấy bụng ba nắng ăn ngóm nắng sầm nắng hết đã chậm thật thầm sma ba nắng hết chân sống bánh lăng lưới đấy thật sma bánh lăng lưới có bị thẹn mà bên xong say bánh lăng lưới hết plát máu đấy plát máu đi đồ kiệt tà